បានកូនភ្លេចអូនណាកូនណាតោះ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 បិទបិទភ្លើងបិទភ្លើងបិទភ្លើងអូយកូនណាកូនមកចាប់ភ្លើងចាប់ភ្លើងមកធ្វើចឹងដាក់ពូមិនកើតដាក់ពូអូនមិនកើតកូនមើលអូនណាគេពូណាអ្នកញ៉េហឹមស្អំភ្នែកអូនណាកូនណាក្តៅក្តាំងណាហឹមញ៉ាំភ្នែកអូននឹងជាប់ណាអត់ស្អំមកឲ្យជាណាកូនណាស្អំឲ្យហាជាភ្នែកអូននឹងជាប់ណាកូនណាអូមិនចាំភ្លេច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 អូយណាអោបមកមែនហើយអូនណាអោបមកមែនវិញម៉ាយកូនប្រុសជប់ដៃទៅអីតាមលៀបផ្សិតឲ្យមកផ្លេតចាំមកស្អំផ្លេតឲ្យណាកូនណាមានទំនៀលតាណាដែរណាកូនប្រុសអូអូអូខ្ញៅកូនសម្អាតស្អំភ្នែកឲ្យបានហើយបានហើយបងហឹមខ្សែនេះមកយូរអឺយ៉ាងណាកូន
ឡគុនស្អំមកហាជាហាជាភ្នែកអូនណាគុនណាព្រឺអត់រើទៅអីគុនไอ้มันไอ้มันโหยอันนั้นที่มึงอ่ะหึเดี๋ยวกระดาวกระดาวตาจิ๊ดเจี๊ยกันติ๊ดเจี๊ยมาอันนั้นคือเคลียนกันหึนั่นเคลียนกันអានាគេវយហើយជុំដៃទេគុនគេធ្វើអត់ជុំដៃទេងន់ហឹមអូមកគាត់ទេតនាអូនទេតនាគាត់ហឹមទេតនាអូនជប់ដៃទៅគាត់ណា